អូខេសូមគោរពនិងសូមជម្រាបសួរបាទខ្ញុំបាទមានព័ត៌មានមានព្រឹត្តិការណ៍ថ្មីទៀតហើយសម្រាប់ Fan Mobile Legend បាទ All Brother and Sister ដែលជា Player Mobile Legend បែបទាំងអស់គ្នាក៏ដូចជា Fan CODASHOP ផងដែរយើងវិលត្រឡប់មកជួបគ្នាជាមួយនឹងព័ត៌មានថ្មី Event ថ្មីហើយ Event នេះក្តៅក្តៅទេអ្នកនរគ្នាបាទ Event នឹងក្តៅក្តៅទេអញ្ចឹងព្រឹត្តិការណ៍ទៅតែចាប់ដើមទេបាទអញ្ចឹងខ្ញុំនឹងចេញវីដេអូនេះដើម្បីបញ្ជូនអ្នកនរគ្នាដើម្បីទទួលបាន Skin Haya ក៏ដូចជា Skin Giver Free ផងដែរនឹងមានការទទួលបានរង្វាន់ជាច្រើនទៀតហើយអ្នកនរគ្នាអាចធ្វើការសាកទទួលបាន skin drill ពីរប្រភេទ skin stun បាទហើយមួយទៀតគឺអ្នកនរគ្នានឹងអាចទទួលបាន skin បាទអ្នក skin elite បាទ free ផងដែរអញ្ចឹងតើសំណួរសួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីទទួលបាន skin free ហើយនឹងទទួលធ្វើយ៉ាងម៉េចដើម្បី complete នៅការងារទាំងអស់នេះនេះគឺជាព្រឹត្តិការណ៍ថ្មីដែលគេឲ្យឈ្មោះថា recharge event បាទព្រឹត្តិការណ៍បញ្ចូលពេជ្របាទអញ្ចឹងអូខេតោះខ្ញុំបញ្យល់មួយមួយលម្អិតដើម្បីឲ្យអ្នកនរគ្នាដែរបានមើលវីដេអូរបស់ខ្ញុំដែលជា Fan Mobile Legend នឹងអាចធ្វើតាមការណែនាំខ្ញុំដើម្បីទទួលបានរបស់នឹងអ្នកនរគ្នាអញ្ចឹងព្រឹត្តិការណ៍វាវែងដែរ31ថ្ងៃដល់កំពុងតែ countdown គឺយូរដែរណាអូខេអញ្ចឹងយើងមើលមានលក្ខខណ្ឌដែលយើងត្រូវធ្វើមានដូចជា4លក្ខខណ្ឌទី1ទី2ទី3ទី4បាទទី4ហ្នឹងគឺពិសេសតែម្ដងអ្នកនរគ្នាអាទី4ហ្នឹងគឺ claim your skin Haya ឬក៏ skin giver មានថាយើងមានជំរើសទៅក្នុងការជ្រើសរើស skin 2ហ្នឹងយកមួយណាក៏បានដែរអូខេយើងបែកទៅខាងលើវិញ brother and sister អ្នកនរគ្នាអញ្ចឹងតទៅទៅនឹង event ទី1យើងមិននិយាយ event ទី1សំទោសយើងនិយាយថាការងារទី1ដែលយើងត្រូវធ្វើបាទការងារទី1ដែលយើងត្រូវធ្វើគឺយើងបាទគឺយើងមានន័យថាយើងអញ្ជើញមិត្តភក្តិយើងអ្នកនរគ្នាបាទ assistant នេះគឺយើងអញ្ជើញមិត្តភក្តិយើងទាំងអស់បាទបានគ្រប់3មកដើម្បីឲ្យគាត់នេះចូលមកសាកល្បងជាមួយនឹង skin stun នេះនេះយើងមាន detail គេស្រេចបាទ detail នេះតទៅទៅនឹង CODASHOP ណាអូខេអញ្ចឹងយើងមើលអាទី1នេះអ្នកនរគ្នានេះលក្ខខណ្ឌទី1ដែលយើងត្រូវធ្វើចែកដំណែងដើម្បីទទួលបានរង្វាន់អញ្ជើញមិត្តភក្តិ3នាក់មកជួយដើម្បីទទួលបានកាតសាកល្បងឈុត stun បាទហើយអ្នកលេងម្នាក់អាចជួយបានតែ2នាក់ប៉ុណ្ណោះអញ្ចឹងមានន័យថាយើងអញ្ជើញមិត្តភក្តិយើងមកតគាត់លេង Game Mobile Legend ដែរអញ្ចឹងណា brother អូខេអញ្ចឹងយើងទទួលបាននេះអា stun យើង play មកអាហ្នឹងគឺការងារទី1អូខេយើង complete ការងារទី1មកតមកយើង complete ការងារទី2តទៅទៅនឹងការងារទី2អ្នកនរគ្នាគឺ aim មែនតែន brother បាទគឺបញ្ចូលពេជ្រអ្នកនរគ្នាយើងធ្វើការ top up ពេជ្រនេះ get extra 50 diamondfor this first recharge មានន័យថានៅពេលដែលយើង recharge ដំបូងបំផុតគឺអ្នកនរគ្នានឹងទទួលបាន50 diamond ត្រឡប់មកតែម្ដងបាទ first recharge ហើយជាមួយនឹងការ recharge នឹងអ្នកនរគ្នាគឺអ្នកនរគ្នាធ្វើការ recharge មានតែ2 template ទេយើងមិនអាចធ្វើការ recharge តាម simman ទេគឺអ្នកនរគ្នាត្រូវធ្វើការ recharge តាមរយៈបាទ account នេះអ្នកនរគ្នាមើលខាងក្រោមអ្នកនរគ្នាយើង select មើល Cambodia នេះគឺអ្នកនរគ្នាអាចធ្វើការ recharge តាម Pipay account Pipay ឬក៏ Wingpay អញ្ចឹងសម្រាប់បងប្អូនដែលមាន account Wingpay ឬក៏ Pipay អែមមែនតើហើយអ្នកដែលអត់តន់មានអូខេបង្កើតឲ្យហាយមកបង្កើត account ឲ្យហាយមកបាទហើយបញ្ចូល top up តាមលក្ខណៈ Wingpay Pipay គឺចំណាញ់ច្រើនអ្នកនរគ្នាចំណាញ់ច្រើនណា brother អញ្ចឹងអ្នកនរគ្នាធ្វើការ top up first top up ដំបូងអ្នកនរគ្នានឹងទទួលបាន50ពេជ្រត្រឡប់មកតែម្ដងបាទដោយគេបញ្ជាក់ថា during event get extra 50 diamond by rechargeover 50 diamond at the time for the first time through specific upside recharge channel អញ្ចឹងគឺចំណេញអ្នកនរនៅពេលដែលយើង recharge ទទួលបាន50ត្រឡប់គឺ claim មកគឺយើងដោះ quest ទី2បានជោគជ័យតែម្ដងអញ្ចឹងសម្រាប់ quest ទី3អ្នកនរតទៅទៅ quest ទី3គឺយើងដោះទៅតាមថ្ងៃទីកំណត់ផងគេបាទវាមាន4កន្លោអ្នកនរមានឃើញចន្លោះទីថ្ងៃទី7ថ្ងៃទី8ទី16ទី23ទី24ថ្ងៃទី30ថ្ងៃទី31និងរហូតដល់ថ្ងៃទី8ខែ8អញ្ចឹងអ្នកនរគ្នាធ្វើការ top up នេះ top up ឲ្យចន្លោះហ្នឹងមកយើង claim ទាំងអស់តែម្ដងនៅពេលដែលអ្នកនរគ្នាធ្វើការ claim អស់ហើយអ្នកនរគ្នានឹងអាចធ្វើការយក skin 3 series ហ្នឹងអ្នកនរគ្នាចង់បាន skin មួយណាក៏បានដែរគឺ free មានន័យថា choose one of three skin មានន័យយើងជ្រើសរើសមួយក្នុង3 skin ណាអ្នកនរគ្នាបាទអញ្ចឹងអ្នកនរគ្នាធ្វើការ complete បាទធ្វើការគាត់ទៅដាក់ពេញណាដាក់ពេញហើយទទួលបាន skin free រូណាបានបាទនេះគឺជាឱកាសពិសេសសម្រាប់បាទ fan mobile legend bank នឹងតែម្ដងហើយជាមួយនឹងការ top up សូមបញ្ជាក់ថាអ្នកនរគ្នាត្រូវតែធ្វើការ top up នៅលើ Pipay ឬក៏ Wingpay បានអាច process នៅការងាររបស់យើងបានណាបាទពីព្រោះ event នេះគឺ event សម្រាប់ Pipay និង Wingpay តែម្ដងអូខេអញ្ចឹងយើងមកមើលជាមួយនឹង event ទី4 event ទី4គឺពិសេសខ្លាំងមែនទែនសម្រាប់ all fan ដែលចូលចិត្តគេថា fan ផ្កាប់មុខ Haya ក៏ដូចជា Giver ផងដែរអញ្ចឹងនេះគឺជា fan ផ្កាប់មុខហើយអ្នកណាផ្កាប់មុខមកផ្កាប់កន្លែងនេះមកបាទអ្នកណាផ្កាប់មុខមកផ្កាប់កន្លែងនេះនឹងទទួលបាន skin freeបាទ permanent skin epic បាទ permanent skin epic limited បាទមិនមែន skin លក់ទេគេហៅថា skin limited នេះគឺជាប្រភេទ skin មួយដែលតើតមាន event បានយើងអាច
ដាក់ពេជ្រយក skin នឹងបានហើយដាក់ពេជ្រអស់ច្រើនទៀតបាទប៉ុន្តែយើងសំនួរសួរថានៅពេលនេះគឺយើងទទួលបាន free ហើយចាំកាលទៀតសម្រាប់ fan កាប់មុខហាយ៉ាក៏ដូចជា giniver អញ្ចឹងតើតើទៅនឹងការទទួលបាន skin ពីរនេះ free យើងយករើសបានតែមួយណាបាទរើសបានតែមួយឯងអ្នកនរគ្នាត្រូវ top up ពេជ្របាទ 15,000 ពេជ្របាទទទួលបាន skin free បើក free តែម្ដងអញ្ចឹងគេដាក់ថាអ្នកនរគ្នាកៅច្រឡំខលខ្ញុំខ្ជិលអានហ្នឹងអាប្របាអានណានេះកន្លែង recharge total អស់មក 15,000 ដែរ mon during the event បាទ choose one limited skin អញ្ចឹងទៅពេលដែរអ្នកនរធ្វើការ top up គ្រប់ limit 15,000 ពេជ្រ 15,000 ពេជ្រអ្នកនរនឹងអាចមានឱកាសបាទមិនអាចមានឱកាសទេគឺអ្នកនរអាចតែម្ដងគេហៅថាអាចតែម្ដងអាចឈូសយក skin មួយដែលអ្នកចង់ចង់បានបាទហាយ៉ាក៏បានgiver ក៏បានបាទគាត់តែធ្វើការដាក់ពេជ្រទេបាទប៉ុន្តែខ្ញុំចង់បញ្ជាក់អ្នកនរថាជាមួយនឹងការដាក់ពេជ្រគឺមិនមែនដាក់នៅលើ sim ណាគឺអ្នកនរត្រូវធ្វើការ recharge បាទ recharge នៅលើ account បាទ Pipay ឬក៏ Wingpay នេះឃើញគេមានtemplate ពីរអ្នកនរពើ account Pipay និង account Wingpay អញ្ចឹងសម្រាប់អ្នកដែលមាន account Pipay និង Wingpay គឺអូខេហើយសម្រាប់គាត់អាចធ្វើការ top up បានហើយហើយនឹងអាចមានឱកាសទទួលបានរង្វាន់នឹងផងដែរហើយសម្រាប់អ្នកដែលអត់ទាន់មានអូខេអ្នកនរអាចបង្កើត account Wingpay ហើយឬក៏ account Pipay មកបាទមិនបាក់ទេមានភាពងាយស្រួលខ្លាំងមែនទែនបាទអញ្ចឹងនេះគឺជា event ពិសេសមួយដែលខ្ញុំចែករំលែកទៅកាន់បងប្អូនយើងដែលជា fan Mobile Legends Bang Bang អ្នកនរក៏ដូចជា fan CODASHOP ផងដែរបាទអញ្ចឹងនឹងហើយខ្ញុំសង្ឃឹមថាអ្នកនរនឹងយល់ជាមួយនឹង event មួយនេះពីព្រោះ event នេះគឺទឹកតែចាញ់ក្តៅក្តៅទេបាទទឹកតែចាញ់ក្តៅក្តៅទេបើសិនជាអ្នកនរចាប់អារម្មណ៍អូខេអាចធ្វើតាមខ្ញុំទៅយើងដោះខ្វេះទៅតាមលក្ខខណ្ឌគេទៅណាបាទជួយ friend 3នាក់ដើម្បីឲ្យគាត់ចូលមកធ្វើការដើម្បីធ្វើការសាកល្បង skin stand អាទី2ហ្នឹង top up diamond ទៅឲ្យវា load extra 50 diamond ឲ្យយើងដើម្បីធ្វើការ claim យើងដោះខ្វេះទី2អាខ្វេះទី3ហ្នឹងយើង top up អ្នកនរ100ពេជ្រ300ពេជ្រ250ពេជ្រ500ពេជ្រយើង top up ទៅតាមចំនួនថ្ងៃគេគេមានចន្លោះគេហៅ during day គេចន្លោះថ្ងៃដែលយើងធ្វើការ top up ណាហើយអ្នកនរអាចធ្វើការ claim skin elite band free បាទអាទី4ហ្នឹងគឺពិសេសណាស់ដាក់លុយបាទរហូតដល់ top up ពេជ្រតាម CODASHOP តាម account Pipay Wingpay អ្នកនរគ្នានឹង top up ឲ្យគ្រប់ 15,000 ពេជ្របាទ free skin ហើយពេជ្រហ្នឹងយកតាណាយើងចង់និយាយថាពេជ្រហ្នឹងគឺចូលក្នុង account យើងហ្នឹងយើងក៏ top up ពេជ្រយើងទទួលបាន skin free ពី Mobile Legends តែម្ដងបាទសម្រាប់យកមួយណាក៏បានដែរ skin កប់ស្រីខ្លាំងមែនទែនអញ្ចឹងអូខេខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ជាមួយនឹង event ដែលខ្ញុំបាន detail សម្រាប់បងប្អូនយើងអស់គ្នាដែលកំពុងមើលវីដេអូរបស់ខ្ញុំណា fan Mobile Legends Bang Bang តែម្ដងក៏ដូចជា fan CODASHOP តែធ្វើការ top up តាមរយៈ CODASHOP អូខេហើយជាមួយនឹង link នៅ website ចូលមកក្នុងនេះគឺខ្ញុំដាក់នៅក្នុង description នៃវីដេអូនៅក្នុង page ឬក៏នៅក្នុង YouTube គឺ description អ្នកនរអាចចូល check បានបាទចូល check បានណាជាមួយនឹងនេះអា link នៅចំក្នុងនេះអ្នកនរបាទហើយនឹង detail ជាភាសាខ្មែរក៏មានដែរគឺខ្ញុំដាក់ description ដែរគឺជា website របស់ CODASHOP តែម្ដងបាទ website ផ្លូវការរបស់ CODASHOP តែម្ដងអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាមានចម្ងល់ឬក៏ឆ្ងល់អាច comment សួរនៅខាងក្រោមនៃវីដេអូបានឬក៏ឆាត direct មកខ្ញុំផ្ទាល់ក៏បានដែរនៅក្នុង page ប្រចាំណាណាអរគុណច្រើនមែនទែនអ្នកនរគ្នាហើយសង្ឃឹមថាអ្នកនរគ្នានឹងទទួលបាននៅ skin ពិសេសនេះហើយទទួលបាននៅ skin នៅក្នុង event មួយនេះផងដែរអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ